បានញ៉ាត់សុំលំអរកាយជំរាបសួរពុកម៉ែបងប្អូនដែលនិយមទស្សនាព័ត៌មាននៅតាមរយៈ YouTube ថ្ងៃនេះដែរយើងខ្ញុំមានព័ត៌មានថ្មីមួយទៀតបាទពាក់ព័ន្ធជាមួយនឹងសមត្ថកិច្ចចាប់ខ្លួនមន្ត្រីយោធាម្នាក់ដកហូតបានកំភ្លើងខ្លីមួយដើមរថយន្តមួយគ្រឿងបាទអញ្ចឹងដើម្បីជ្រាបច្បាស់នៅព័ត៌មានខាងក្រោមបាទយើងខ្ញុំនឹងធ្វើការជម្រាបជូនប៉ុន្តែមុននឹងជម្រាបជូនសូមបងប្អូនជួយធ្វើការចុច Subscribe និង Like Channel របស់យើងខ្ញុំផងដែរបាទនៅខេត្តកណ្ដាលបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនឹងនៅខេត្តកណ្ដាលណាបាទមន្ត្រីយោធាម្នាក់ត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនដកហូតបាននៅកំភ្លើងខ្លីនិងវត្ថុតាងមួយចំនួនទៀតតាក់ទិនទៅនឹងករណីគ្រឿងញៀនកាលពីវេលាម៉ោង 8:10 នាទីយប់កាលពីថ្ងៃទី 11 ខែកុម្ភៈឆ្នាំ 2019 នៅចំណុចភូមិថ្នល់ទទឹងឃុំដំណាក់អំពិលស្រុកអង្គស្នួលខេត្តកណ្ដាលបាទសមត្ថកិច្ចនគរបាលស្រុកអង្គស្នួលបានឲ្យដឹងថាជនសង្ស័យឈ្មោះសូរិទ្ធីសច្ឆាភេទប្រុសអាយុ37ឆ្នាំជនជាតិខ្មែរមុខរបរជាយោធាដែលមានទីលំនៅនៅភូមិថ្នល់ទទឹងឃុំដំណាក់អំពិលស្រុកអង្គស្នួលខេត្តកណ្ដាលជាមុខសញ្ញាជួញដូរគ្រឿងញៀនបាទកម្លាំងសមត្ថកិច្ចចម្រុះខេត្តកណ្ដាលសហការជាមួយនឹងកងកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀនបើកប្រតិបត្តិការធ្វើការស្រាវជ្រាវរហូតទៅដល់ឃាត់ខ្លួនដោយមានការសម្របសម្រួលនីតិវិធីដោយលោកឯកសុនរស្មីព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកណ្ដាលរួមជាមួយនឹងកម្លាំងជំនាញផ្នែកប្រឆាំងគ្រឿងញៀនស្រុកអង្គស្នួលខេត្តកណ្ដាលបានចូលរួមសហការនិងមន្ទីរប្រឆាំងគ្រឿងញៀនបានធ្វើការចាប់ខ្លួនមុខសញ្ញាជួញដូរគ្រឿងញៀនជាមន្ត្រីយោធានេះក្នុងការបង្ក្រាបនិងឃាត់ខ្លួននោះជនសង្ស័យរូបនេះបានមានកំភ្លើងបាទបំរុងនឹងបាញ់មកលើសមត្ថកិច្ចបាទអញ្ចឹងគាត់ធ្វើការចង់តដៃជាមួយសមត្ថកិច្ចណាបាទប៉ុន្តែសមត្ថកិច្ចក្របួចទាន់និងបានរឹបអូសយកវត្ថុតាងរួមមានម្សៅក្រាមពណ៌សថ្លាសង្ស័យទៅជាសារធាតុញៀនចំនួន2កញ្ចប់ទូរស័ព្ទដៃមួយគ្រឿងកំភ្លើងខ្លីមួយគ្រឿងម៉ាកឡុករបស់ចិន2បង់និងគ្រាប់មួយគ្រាប់បាទក្រោយមកបានឆេនៅក្នុងផ្ទះដកហូតបានបង់កំភ្លើងវែងប្រភេទអឹមសីមួយដើមនិងគ្រាប់មួយចំនួនរថយន្តមួយគ្រឿងត្រូវបានបញ្ជូនទៅមន្ទីរប្រឆាំងបាទគ្រឿងញៀនក្រសួងមហាផ្ទៃដើម្បីបន្តនីតិវិធីតាមផ្លូវច្បាប់បាទអញ្ចឹងឃើញថាគាត់ជាមន្ត្រីយោធាណាបាទហើយគាត់គេហៅថាជាប់ចោតហ្នឹងគេហៅថាជនសង្ស័យបច្ចុប្បន្ននេះជនសង្ស័យពីបទជួញដូរគ្រឿងញៀនបាទអញ្ចឹងខាងមន្ត្រីមានសមត្ថកិច្ចហ្នឹងគាត់បានសហការគ្នាធ្វើការបញ្ជូនចាប់ជនសង្ស័យហ្នឹងទៅបញ្ជូនទៅតុលាការរាជរដ្ឋហើយបាទអរគុណបាទចំពោះការចូលទស្សនាផង